តើលោកអ្នកកំពុងមានកង្វល់ក្នុងការជ្រើសរើសសេវាកម្មដេកទៅលើការដ្ឋានសំណង់លំនៅឋានឬវីឡាប្រណិតរបស់លោកអ្នកមែនទេមិនដឹងថាត្រូវជ្រើសរើសប្រភេទម៉ូដឈើជ្រីនិងក្បាច់រចនាបែបណាឲ្យត្រូវទៅតាមខ្នាតក្បួនហុងស៊ុយនិងស័ក្តិសមទៅតាមប្រភេទសំណង់របស់លោកអ្នកហើយក៏ពិបាកក្នុងការធ្វើការស្វែងរកក្រុមហ៊ុនឬក្រុមជាងដេកណាដែលមានជំនាញច្បាស់លាស់មានការទទួលខុសត្រូវខ្ពស់ធ្វើជូនលោកអ្នកដោយយកចិត្តទុកដាក់និងស្រស់ស្អាតមែនទេដង្ខៅដេកយល់យ៉ាងច្បាស់អំពីតម្រូវការរបស់លោកអ្នកយើងខ្ញុំជាអ្នកជំនាញផ្នែកដេកឈើប្រណិតមានទទួលគូសប្លង់រចនាលម្អលំនៅឋានប្រណិតដែលមានបទពិសោធន៍ជាច្រើនឆ្នាំជំនាញច្បាស់លាស់ក្រុមការងារយើងខ្ញុំក៏ទទួលបានជោគជ័យក្នុងការបញ្ចប់ការងារជាច្រើនការដ្ឋានផងដែរក្រុមការងារមានទំនួលខុសត្រូវខ្ពស់ចាប់ពីថ្ងៃទី1នៃការចាប់ផ្ដើមចុះកិច្ចសន្យារហូតដល់ថ្ងៃបញ្ចប់គម្រោងមានការសិក្សាយ៉ាងល្អិតល្អន់និងច្បាស់លាស់ទៅលើការជ្រើសរើសម៉ូដគូសប្លង់ឲ្យត្រូវតាមក្បួនខ្នាតលាយជាមួយក្បាច់រចនាឲ្យត្រូវទៅតាមស្ថានភាពសំណង់ជាក់ស្ដែងរបស់លោកលោកស្រីចម្លាក់ក្បាច់រចនាយើងខ្ញុំក៏មានការឆ្លាក់ដោយដៃផ្ទាល់និងដោយម៉ាស៊ីនស្វ័យប្រវត្តិដែលជាបច្ចេកវិទ្យាចុងក្រោយបង្អស់ហើយក៏មានការ design ជាប្លង់គំរូដើម្បីឲ្យលោកលោកស្រីមានភាពងាយស្រួលក្នុងការសម្រេចចិត្តរាល់គ្រប់សេវាកម្មទាំងអស់យើងខ្ញុំក៏មានចុះជាកិច្ចសន្យាការងារមានបានធានាសេវាកម្មថែទាំជូន free រយៈពេល2ឆ្នាំជូនដល់លោកលោកស្រីជាពិសេសសម្រាប់គ្រឿងសង្ហារឹមចាស់និងខូចយើងខ្ញុំក៏មានសេវាកម្មជួសជុលធ្វើឲ្យមានសោភ័ណភាពស្រស់ស្អាតនិងដូចថ្មីផងដែរប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍សូមទាក់ទងមកកាន់ក្រុមការងារយើងខ្ញុំតាមរយៈ page ឬធ្វើការស្វែងរកតាម link channel YouTube, Facebook page, TikTok ដែលមាន link នៅក្នុង caption ខាងលើឬលេខទូរស័ព្ទខាងក្រោមនេះ096 5ការ៉េ8 35ទំនាក់ទំនងមកក្រុមការងារយើងខ្ញុំឥឡូវនេះដើម្បីទទួលបានការប្រឹក្សាយោបល់សេវាកម្មដេកលំនៅឋានប្រណិតរបស់លោកអ្នកដោយឥតគិតថ្លៃនាំមកជូនដោយដង្ខៅគ្រប់ភាពស្មោះត្រង់អាចកំណត់ពីអាយុកាលនៃអាជីវកម្ម។